ជំរាបសួរបងប្អូនដល់គ្នាបាទហើយថ្ងៃនេះដែរមកចែកម្លែកថ្នាំមន់បាទយើងតែមន់ណាបងប្អូនដឹងហើយថាមេឃភ្លៀងជាញឹកញាប់វាធ្វើឲ្យមន់យើងសង្កុកបាទសង្កុកវាដាសាយយើងទៅបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់មន់ឈឺអញ្ចឹងបងប្អូនត្រូវប្រើថ្នាំនេះបងប្អូនថ្នាំនោះប្រកែបងប្អូនដាក់ទៅដឹងតែមន់ឈឺនេះមន់សង្កុកអញ្ចឹងបងប្អូនចាំមើលខ្ញុំដាក់ឲ្យវាហើយវីដេអូក្រោយខ្ញុំនឹងថតសកម្មភាពមន់នឹងម្ដងទៀតឲ្យបងប្អូនមើលអញ្ចឹងបងប្អូនធ្វើជា100%បាទកន្លងមកខ្ញុំដាក់ថ្នាំហ្នឹងគឺជាតែម្ដងបាទអញ្ចឹងបងប្អូនត្រូវតាអ្នកមានប៉ារ៉ាហើយនិងមានធីហ្វីដែរបាទមានធីហ្វីហ្នឹងហើយនឹងវីតាមីន C មួយគ្រាប់ដាក់ចំនួនទឹក2លីត្របងប្អូនហើយអានេះអាម៉ុកបាទអាម៉ុកហើយនឹងប៉ារ៉ាមួយគ្រាប់ទៅវីតាមីនមួយគ្រាប់ទៅបងប្អូនអរគ្នាអញ្ចឹងអាថ្នាំនេះខ្ញុំបង្ហាញបងប្អូនដាក់ធីហ្វីក៏បានធីហ្វីជាមួយប៉ារ៉ាមួយគ្រាប់វីតាមីន C មួយគ្រាប់ក៏បានអញ្ចឹងបងប្អូនដាក់អាម៉ុកមួយគ្រាប់ប៉ារ៉ាមួយគ្រាប់ហើយនឹងវីតាមីន C មួយគ្រាប់ក៏បានវាប្រសិទ្ធភាពវាជាដូចគ្នាបាទអញ្ចឹងបងប្អូនមើលទៅមន់មេឃភ្លៀងខ្លាំងអញ្ចឹងវាសកុកបែបហ្នឹងបងប្អូនអរគ្នាអញ្ចឹងបងប្អូនចាប់វាយកមកឃុំវាឲ្យជាប់កុំឲ្យវាដើរដាក់ទឹកឲ្យផឹកបើយើងឲ្យវាដើរអញ្ចឹងគឺវាអត់ផឹកទេតើយើងឃុំវាជាប់អញ្ចឹងមិនវាផឹកអញ្ចឹងបងប្អូនដាក់ទៅបាទគឺប៉ាកែនឹងជាបងប្អូនមិនថាមន់ឈឺសង្កុកមិនស៊ីចំណីយ៉ាងណាក៏ដោយបងប្អូនយកសារ៉ាងមកស្រកចូលមាត់វាទៅគឺវានឹងជាហើយបាទអញ្ចឹងបងប្អូនធ្វើតាមនឹងទៅវីដេអូហ្នឹងមានប៉ុណ្ណឹងបងប្អូនចាំខ្ញុំចែកម្លែកមន់នឹងឲ្យមើលម្ដងទៀតនៅពេលដែលមន់នឹងវាជា